នៅប្រទេសកម្ពុជាដំឡូងមីក្លាយជាដំណាំសំខាន់ទី2បន្ទាប់ពីដំណាំស្រូវផ្ទៃដីដាំដុះដំណាំដំឡូងមីកើនឡើងខ្លាំងពី 30,000 ហិកតានៅឆ្នាំ 2004 ទៅដល់ 67,000 ហិកតានៅឆ្នាំ 2018 កសិករចាប់ផ្ដើមបង្វែរចាប់យកការដាំដុះដំណាំដំឡូងមីជាដំណាំចម្បងដោយសារហាងឆេងទីផ្សារដំឡូងមីឡើងខ្ពស់តាមទម្លាប់កសិករដាំដំឡូងដោយធ្វើការរៀបចំដីដោយភ្ជួររាស់ជាច្រើនសារដើម្បីបំបត្តិស្មៅចង្រៃនិងលើករងក្នុងគោលបំណងធ្វើឲ្យដីធូរប៉ុន្តែតាមការសិក្សាស្រាវជ្រាវបានឲ្យដឹងថាការភ្ជួររាស់និងលើករងធ្វើឲ្យដីងាយនឹងសឹករិចរិលបាត់បង់ជីជាតិតាមរយៈការហូរច្រោះនិងបាត់បង់ដីស្រទាប់លើដែលជាជីជាតិសំខាន់សម្រាប់ដំណាំជាពិសេសដីនៅតំបន់ជម្រាលកត្តាទាំងអស់នេះជំរុញឲ្យកសិករបង្កើនការប្រើប្រាស់ជីគីមីច្រើនដែលជំរុញឲ្យដីខូចគុណភាពនិងម្យ៉ាងទៀតកសិករចំណាយថវិកាច្រើនទៅលើការប្រើប្រាស់ជីគីមីនិងគ្រប់គ្រងកត្តាចង្រៃផ្សេងៗការដាំដំឡូងមីតាមវិធីសាស្ត្រនេះកសិករអាចទទួលបានផលពី2ទៅ3ឆ្នាំដំបូងដែលជាដីទើបរៀនថ្មីឬដីទើបប្ដូរពីការដាំពោតបើសិនយើងដាំឆ្នាំដំបូងដែលយើងដាំឲ្យអត់មានដាច់ដៅអីវាអត់ក្រោមពី40តោនអញ្ចឹងពេលដាំឆ្នាំដំបូង40តោនគឺមកក៏យើងខែតបានល្អវាអាចបានដល់40 50អញ្ចឹងតែបើសិនជាយើងអត់ដាក់ជីដល់ឆ្នាំទី2ទី3បានអស់ហើយត្រឹម25ហើយនឹងដែលយើងថែល្អហើយដែលយើងថែអត់មានស្មៅបោកណាអានឹងអាចបានត្រឹម25តោនត្រូវតែដាក់ជីបើពេលណាយើងដាក់ជីបានកើនឡើងវិញមជ្ឈមណ្ឌលសេវាកម្មកសិកម្មអភិរក្សបានធ្វើការពិសោធន៍ស្រាវជ្រាវដើម្បីស្វែងរកបច្ចេកទេសដាំដំឡូងមីឲ្យមាននិរន្តរភាពបច្ចេកទេសដាំដំឡូងមីដោយផ្ទាល់លើកាកសំណល់បានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការដោះស្រាយបញ្ហាខាងលើបច្ចេកទេសដាំដំណាំដំឡូងមីដោយផ្ទាល់លើកាកសំណល់គឺជាប្រព័ន្ធបច្ចេកទេសដាំដោយមិនភ្ជួរដីរួមជាមួយនឹងដំណាំគម្របនៅដើមខែ4ឬពាក់កណ្ដាលខែ5ពេលមានភ្លៀងធ្លាក់គ្រប់គ្រាន់យើងគ្រាន់តែកាយជាចង្អូតាមជួរដាំដោយមិនលើករងដាំដេកក្នុងចន្លោះគុម្ព1ម៉ែត្រនិងចន្លោះជួរ8 ទឹកឬអាចដាំដោយប្រើប្រាស់ម៉ាស៊ីនដាំដំឡូងមីដោយផ្ទាល់លើដីដែលមានកាកសំណល់ស្រស់តែម្ដងក្រោយដាំបាន10ទៅ15ថ្ងៃយើងដាំដំណាំគម្របដីអំបូរសណ្ដែកដូចជាពពួកស្ទីឡូតាមចន្លោះជួរនៃដំឡូងពពួកដំណាំគម្របដីស្ទីឡូនេះអាចលូតលាស់នៅក្នុងចន្លោះដំឡូងដោយមិនមានការប្រកួតប្រជែងយើងអាចប្រមូលផលដំឡូងដោយប្រើដៃឬម៉ាស៊ីនដកដំឡូងដែលមិនធ្វើឲ្យមានការបែកដីខ្លាំងក្រោយពីទុកពូជសម្រាប់ដាំឆ្នាំក្រោយយើងរក្សាទុកស្លឹកនិងដើមនៅក្នុងចម្ការជាមួយនឹងដំណាំគម្របដីស្ទីឡូដែលបន្តលូតលាស់នៅក្នុងរដូវប្រាំងដើម្បីគ្របដីជាអចិន្ត្រៃយ៍ដោយប្រើប្រាស់កម្រិតជីមធ្យមតាមបច្ចេកទេសនេះដំឡូងមីនៅឆ្នាំទី1ផ្ដល់ផលពី25ទៅ30តោនមើមស្រស់ក្នុង1ហិកតានៅឆ្នាំបន្ទាប់កសិករអាចបន្តដាំដំឡូងមីបានដោយមិនចាំបាច់ភ្ជួរពង្រាបដីទៀតទេគ្រាន់តែកិននិងបាញ់ថ្នាំសម្លាប់ស្មៅគម្របដីមុនពេលដាំពី3ទៅ4សប្តាហ៍ឬអាចដាំលើកាកសំណល់ស្រស់ដោយប្រើម៉ាស៊ីនដាំដោយផ្ទាល់លើដីតែម្ដងទិន្នផលដំឡូងមីនៅឆ្នាំទី2ផ្ដល់ផលពី30ទៅ35តោនមើមស្រស់ក្នុង1ហិកតាដើម្បីបង្កើនជីជាតិដីឲ្យកាន់តែប្រសើរកសិករគួរតែបង្វិលដំណាំដំឡូងមីជាមួយនឹងដំណាំផ្សេងទៀតដូចជាដំណាំពោតជាដើមសរុបមកការអនុវត្តបច្ចេកទេសដាំដំឡូងមីដោយមិនភ្ជួររាស់ដីផ្ដល់អត្ថប្រយោជន៍យ៉ាងច្រើនដូចជាបង្កើនជីជាតិដីនិងទិន្នផលដំណាំកាត់បន្ថយកម្លាំងពលកម្មនិងការចំណាយទប់ស្កាត់ការហូរច្រោះឲ្យដីរបស់យើងមានសមត្ថភាពផ្ទុកទឹកបានយូរទៀតផងកាត់បន្ថយកត្តាចង្រៃផ្សេងៗដូចជាពពួកស្មៅចង្រៃសត្វល្អិតនិងជំងឺជាដើម